បាទក្រុមហ៊ុនឈ្មោះហៅថា Twinagri Co-LTD ដែលជាក្រុមហ៊ុនមួយកែច្នៃសំរាមឲ្យទៅជាជីយើងចង់ដឹងថាតើវាគ្មិននឹងមានយោបល់យ៉ាងដូចម្ដេចតាក់ទងទៅនឹងបញ្ហាសំរាមនៅក្នុងប្រទេសកម្ពុជាយើងសូមទស្សនានៅបទយោការនេះជាមុនសិនបញ្ហាសំរាមសំណល់រឹងនិងបរិស្ថាននៅទីប្រជុំជនឬក៏ទីក្រុងនៅក្នុងប្រទេសកម្ពុជាបានក្លាយជាកង្វល់ចម្បងមួយក្នុងចំណោមបញ្ហានានាផ្សេងទៀតបញ្ហាសំរាមនេះទៀតសោតបានបង្កជាបញ្ហាប្រឈមទៅដល់សង្គមកម្ពុជាព្រោះថាសំរាមបានធ្វើឲ្យប៉ះពាល់ដល់បរិស្ថានទីក្រុងនិងសុខុមាលភាពប្រជាពលរដ្ឋផងដែរការចោលសំរាមឬសំណល់ផ្លាស្ទិកមើលទៅដូចជារឿងតូចតាចប៉ុណ្ណោះប៉ុន្តែទម្រង់នេះគឺឆ្លប់បញ្ចាំងអំពីចំណេះដឹងនិងការទទួលខុសត្រូវរបស់ប្រជាពលរដ្ឋខ្មែរម្នាក់ម្នាក់ទម្លាប់អាក្រក់បែបនេះបានធ្វើឲ្យមានផលប៉ះពាល់ដល់កិត្តិយសភាពថ្លៃថ្នូរនិងសោភ័ណភាពរបស់ប្រទេសយើងព្រមទាំងធ្វើឲ្យមានការធ្លាក់ចុះនៃវិស័យទេសចរដែលជាប្រភពចំណូលរបស់ជាតិទៀតផងតើតើទៅផ្លាស្ទិកឥឡូវយកផ្លាស្ទិកយកមកកែច្នៃនេះគឺដំបូងឡើយគឺយើងចង់ឲ្យប្រជាជនខ្មែរយើងហ្នឹងដឹងថាសម្រាប់ទាំងអស់ហ្នឹងគឺមានប្រយោជន៍របស់វាហ្នឹងហើយអញ្ចឹងវាអាចយកមកកែច្នៃទៅជារបបផ្សេងផ្សេងទី2គឺចង់ឲ្យពួកគាត់កាត់បន្ថយផ្លាស្ទិកទី3គឺគម្រោងចង់ឲ្យគាត់បញ្ឈប់ឬក៏ប្រើរបស់អ្វីម្យ៉ាងមកជំនួសការប្រើប្រាស់ផ្លាស្ទិកវិញបើសិនជាតើតទៅតាម research ខ្ញុំឆែកមើលគឺប្រជាពលរដ្ឋយើងប្រើ10 មីលានគេថា10លាន10លាន piece មានទាំងថង់ផ្លាស្ទិកឬក៏កណ្ដុងហ្នឹងគឺ10អញ្ចឹងម្នាក់គឺអាចប្រើម្នាក់ដឹងតែប្រើថ្ងៃមកម្នាក់អញ្ចឹងមានន័យថាមុននឹងគាត់ប្រើគាត់អាចដឹងថាផ្លាស្ទិកប៉ះពាល់អីខ្លះហើយគាត់អាចដឹងថាតើផ្លាស្ទិកហ្នឹងបង្កើតឡើងយកអីខ្លះដើម្បីបង្កើតផ្លាស្ទិកហ្នឹងមកអញ្ចឹងតើបងគាត់ត្រូវដឹងសិនថាផ្លាស្ទិកគឺធ្វើឡើងពីប្រេងកាតឆៅពីហ្គាសពី7ហើយនឹងពីសារធាតុគីមីផ្សេងផ្សេងជាច្រើនទៅបានកណ្ដុងរសិតមួយនឹងមកហើយកណ្ដុងរសិតមួយនឹងនៅពេលដែលវាត្រូវត្រជាក់ក៏វាចេញជាតិគីមីនឹងមកវាត្រូវក្ដៅក៏វាចេញជាតិគីមីនឹងមកដូចជាចានស្នោនក៏វាចេញដែរអាចសារជាតិគីមីផ្សេងផ្សេងហ្នឹងអញ្ចឹងគាត់មិនចាំបាច់ឆ្ងល់ទេនៅពេលដែលគាត់ដូចប្រជាពលរដ្ឋយើងមួយចំនួនកើតជំងឺមហារីកហ្នឹងហើយគឺអត់ដឹងថាគាត់កំពុងតែរស់នៅជាមួយនឹងមហារីកដោយសារទីមួយគឺមកពីផ្លាស្ទិកនៅកម្ពុជាឬក៏នៅពិភពលោកនោះផ្លាស្ទិកវាថោកហើយវាងាយស្រួលប្រើអញ្ចឹងបានជាជនយើងម្យ៉ាងគឺគាត់ដឹងពីផលប៉ះពាល់អញ្ចឹងគាត់ក៏ព្យាយាមប្រើខ្ញុំក៏ដូចគ្នាទៅជាមួយនឹងមនុស្សជាច្រើនទៀតដែរគឺយើងរស់នៅលើផែនដីតែមួយហើយខ្ញុំសង្កេតឃើញថាការបំពុលបរិស្ថានហ្នឹងគឺមានច្រើនហើយយើងដែលបច្ចុប្បន្ននឹងរស់នៅក្នុងបរិស្ថានហ្នឹងគឺយើងមានទទួលការផលប៉ះពាល់ច្រើនដូចខ្ញុំផ្ទាល់អញ្ចឹងពេលខ្លះមានអារម្មណ៍ថាសុខភាពរបស់ខ្ញុំអត់សូវល្អដោយសារតែមានផលប៉ះពាល់បរិស្ថានហ្នឹងមកអញ្ចឹងខ្ញុំគិតថាវាគឺជាពេលមួយដែលយើងទាំងអស់គ្នាត្រូវចាប់ផ្ដើមនិយាយអំពីរឿងហ្នឹងចា៎ដោយសារបើសិនជាយើងសង្កេតទៅបញ្ហាផ្លាស្ទិកគឺជាបញ្ហាមួយដែលធំហើយវាមានផលប៉ះពាល់ច្រើនបើសិនជាយើងនិយាយតាមផ្លូវសាធារណៈវិញដើរទៅទីណាក៏យើងឃើញដែរហើយទោះជាយើងទៅដល់តំបន់ណាក៏ដោយក៏មានផ្លាស្ទិកដែរដូចតំបន់ទេសចរឬក៏ថាទៅភាគច្រើនគ្រប់កន្លែងគឺយើងស្ទើរតែឃើញបញ្ហាសម្រាប់ផ្លាស្ទិកហ្នឹងគឺមានច្រើនអ្វីដែលសំខាន់មួយទៀតហ្នឹងគឺការប្រើប្រាស់គឺមានច្រើនក៏ប៉ុន្តែការកែច្នៃនិងការទុកដាក់សម្រាប់ហ្នឹងគឺយើងអត់ទាន់បានល្អប្រសើរនៅឡើយទេដើមឡើយដឹងស្រាវវិជីវភាគច្រើនគឺនៅ Start Olympic រាល់ការប្រកួតអន្តរជាតិនានារវាងក្រុមបាល់ទាត់កម្ពុជាជាមួយបណ្ដាប្រទេសនានាវិជីវតែងតែទៅគ្រប់គ្រងបន្ទាប់មកទៀតគឺបានផ្លាស់ប្ដូរអេយ៉ាបតអ្នកគ្រប់គ្រងរាប់ម៉ឺនអ្នកឲ្យគាត់ហ្នឹងចេះទុកដាក់សម្រាប់បានត្រឹមត្រូវចេះវាងគាត់ញ៉ាំអាហារនៅពេលមើលហើយក៏បោះសម្រាមចោលដូចជាដបទឹកសុទ្ធអីហ្នឹងអញ្ចឹងវិជិវបានធ្វើកន្លងមកច្រើនហើយអញ្ចឹងគឺជាក្តីស្រឡាញ់មួយដែលវិជិវបានប៉ងប្រាថ្នាយូរហើយថាចង់ឲ្យប្រទេសជាតិយើងស្អាតអញ្ចឹងដើម្បីប្រទេសជាតិយើងស្អាតយើងត្រូវចាប់ផ្ដើមពីកន្លែងណាមួយជាក់លាក់ក្រមយុវជនសម្រាមក៏បានមានគំនិតធ្វើជាការអប់រំបាទជាការអប់រំបែបធ្វើជាថតវីដេអូ sport អីជាដើមហើយកន្លងមកក៏យើងបានធ្វើជាសហការគ្នាជាមួយនឹងអាជ្ញាធរយើងបានធ្វើផ្លាកបណ្ដាbanner អប់រំទៅដល់ប្រជាពលរដ្ឋតែទោះកុំចោលសម្រាមអីចឹងទៅឬក៏មានការផាកវិន័យអីផ្សេងផ្សេងហើយមួយវិញទៀតយើងក៏បានគៀកគោទៅដល់យុវជនក៏ដូចជាស្ថាប័នផ្សេងផ្សេងសាលារៀនអង្គការនានាទាំងជាតិទាំងអន្តរជាតិគាត់មកចូលរួមសម្អាតជាក្រុមធំដល់ពេលហើយដែលប្រជាពលរដ្ឋខ្មែរទាំងអស់ចាប់ផ្ដើមគិតគូរនិងអនុវត្តការទុកដាក់សំណល់ផ្លាស្ទិកនិងសំរាមឲ្យបានត្រឹមត្រូវឬងាកមកកែច្នៃសំណល់ផ្លាស្ទិកមុនពេលដែលយើងសម្រេចចិត្តថាបោះវាចោល
តតងនឹងសម្រាមរបស់យុវជនឬក៏របស់ប្រជាពលរដ្ឋទាំងអស់គ្នាហ្នឹងគឺសុទ្ធតែអាចយកមកកែច្នៃធ្វើជារបស់ប្រើប្រាស់ផ្សេងផ្សេងអញ្ចឹងពេលខ្លះមួយពីរវាសំទៅវាធ្វើអត់បានទេតែបើសិនជាច្រើនយើងអាចធ្វើជារបស់មួយដែលអស្ចារ្យអាចប្រើប្រាស់ក្នុងគ្រួសារឬក៏អាចជាប់ជារបស់ដែលយើងទិញពីផ្សារមកថាបានចំពោះខ្ញុំគឺខ្ញុំធ្វើការលើកទឹកចិត្តឲ្យយើងទាំងអស់គ្នាហ្នឹងចាជាពិសេសប្រជាជនខ្មែរយើងគ្រប់សកលវណ្ណៈចាមិនថានៅទីណាទេត្រូវគិតទាំងអស់គ្នាពីព្រោះបញ្ហាហ្នឹងគឺជាបញ្ហារបស់យើងទាំងអស់គ្នាយើងជាអ្នកប្រើគឺយើងត្រូវចាប់ផ្ដើមគិតថាយើងត្រូវចេះទទួលខុសត្រូវចឹងក៏សំណូមពរទាំងអស់ហ្នឹងទាំង3ភាគីបាទតដែលហ្នឹងបាទប្រជាពលរដ្ឋម្ចាស់សំរាមក្រុមហ៊ុនប្រមូលសំរាមហើយនិងអាជ្ញាធរដែលជួយផ្សព្វផ្សាយនិងដាក់ផាកវិន័យបន្តបាទអរគុណតែទស្សនវិជ្ជាបានទស្សនាឲ្យនៅបទយកាអំពីការយល់ឃើញក៏ដូចជាបញ្ហាសំរាមនៅក្នុងប្រទេសកម្ពុជាយើងដឹងថាក្រសួងបរិស្ថាននិងស្ថាប័នពាក់ព័ន្ធទាំងក្រុមហ៊ុនឯកជនទាំងស្ថាប័នអង្គការសង្គមស៊ីវិលតែងតែលើកឡើងអំពីថាតើធ្វើដូចម្តេចដើម្បីឲ្យការគ្រប់គ្រងសំរាមនៅក្នុងប្រទេសកម្ពុជាមានភាពប្រសើរឡើងហើយប្រជាជនមួយចំនួននៅមានបញ្ហាខ្វះចំណេះដឹងនៅក្នុងការបែងចែកក៏ដូចជាការចោលសំរាមប្រធានបទរបស់យើងគឺយើងនិយាយអំពីកម្ពុជាគួរធ្វើយ៉ាងណាកាត់បន្ថយសំណល់ផ្លាស្ទិកជាពិសេសឬក៏ចំណេះដឹងបែងចែកនិងកែច្នៃសម្រាប់ឲ្យបានល្អឥឡូវនេះវិក្កមនៅជាមួយនាងខ្ញុំហើយយើងទៅជួបវិក្កមទាំងអស់គ្នាចាសសូមជំរាបសួរវិក្កមទាំងពីរចាសបាទជំរាបសួរបាទចាសសូមអរគុណដែលបានចំណាយពេលចូលរួមនៅក្នុងកម្មវិធីរបស់យើងប្រធានបទរបស់យើងគឺតែងតែលើកឡើងប្រធានបទដែលតកតងទៅនឹងបច្ចុប្បន្នភាពហើយនឹងជាចំណេះដឹងរបស់ប្រជាពលរដ្ឋក៏ឡងមកយើងបានលើកឡើងនៅការលើកឡើងជាច្រើនរបស់ប្រជាពលរដ្ឋតកតងទៅនឹងសម្រាមមានអ្នកខ្លះក៏រអ៊ូរទាំតកតងទៅនឹងថាជាប្រជាពលរដ្ឋមួយចំនួននៅតែខ្វះចំណេះដឹងនៅក្នុងការចោលសំរាមហើយបញ្ហាសំណល់ផ្លាស្ទិកនេះមិនមែនមានតែនៅក្នុងប្រទេសកម្ពុជាគឺនៅលើពិភពលោកហើយចោះចង់ដឹងថាកម្ពុជានឹងធ្វើការយ៉ាងដូចម្តេចខ្ញុំសូមសួរទៅឯកឧត្តមនៃប្រត្រាដែលជារដ្ឋលេខាធិការក្រសួងបរិស្ថានជាអ្នកណែនាំពាក្យផ្ទាល់តែម្ដងចង់ដឹងថាមកដល់ពេលនេះការគ្រប់គ្រងសំរាមនៅក្នុងប្រទេសកម្ពុជាយ៉ាងដូចម្តេចចា៎បាទសូមអរគុណកញ្ញាសោភីសូមជំរាបសួរប្រិមិត្តដែលកំពុងតែតាមដានទស្សនាកម្មវិធី Your Turn ឬមួយក៏វេនអ្នកពាក់ព័ន្ធជាមួយនឹងស្ថានភាពសំរាមនៅក្នុងប្រទេសកម្ពុជាពេលបច្ចុប្បន្ននេះគឺសូមបញ្ជាក់ថានៅក្នុងមួយថ្ងៃគឺសំរាមដែលផលិតនៅទូទាំងប្រទេសកម្ពុជាគឺមានប្រមាណជាជាង 10,000 តោនហើយនៅក្នុងមួយឆ្នាំគឺប្រមាណជាជាង 3.6 លានតោនដែលសំរាមទាំងអស់នេះគឺបង្កើតឡើងដោយការប្រើប្រាស់របស់យើងហើយនៅក្នុងសំរាម 100% នេះគឺ 65% ជាសំរាមគេហៅថាជាសំណល់សើមដែលមានសំណើម 20% ជាថង់ផ្លាស្ទិកហើយ 10% ទៀតគឺជាសំណល់រឹងដែលមានជាពាក់ព័ន្ធជាមួយនឹងសំណល់សំណង់អីជាដើមអញ្ចឹងគឺនៅក្នុងការគ្រប់គ្រងសំរាមរបស់យើងនេះគឺក្រសួងបរិស្ថានបានធ្វើប្រតិភូកម្មអំណាចទៅឲ្យថ្នាក់ក្រោមជាតិមានន័យថាទៅសាលារដ្ឋាភិបាលសាលាខេត្តនៅក្នុងប្រទេសកម្ពុជានឹងជាអ្នកដែលទទួលខុសត្រូវនៅក្នុងការគ្រប់គ្រងទៅលើការគ្រប់គ្រងសំរាមប៉ុន្តែយើងនៅតែក្រសួងបរិស្ថាននៅតែតាមជាមួយជានិច្ចនៅក្នុងការផ្ដល់នៅបច្ចេកទេសក៏ដូចជាការរៀបចំនៅគោលនយោបាយផ្សេងៗនៅក្នុងការគ្រប់គ្រងសំរាមនឹងដើម្បីឲ្យបានមានប្រសិទ្ធភាពហើយសូមបញ្ជាក់ថានៅក្នុងសំរាមដែលបង្កើតឡើងនេះគឺមានចំនួនកើនឡើងជារៀងរាល់ឆ្នាំហើយការកើនឡើងជារៀងរាល់ឆ្នាំនេះគឺដោយសារតែយើងឃើញថាទីមួយជីវភាពរបស់បងប្អូនជីវរតមានការកើនឡើងដែលតម្រូវឲ្យគាត់ហ្នឹងគឺមានការប្រើប្រាស់បរិភោគឬមួយក៏អីនឹងច្រើនដែលបង្កើនជាសំរាមកើនឡើងនិយាយចំទៅគឺកំណើនសេដ្ឋកិច្ចក៏ជាផ្នែកមួយដែលនាំឲ្យមានកំណើនកើនឡើងនៃសំរាមដែរហើយនៅក្នុងនោះយើងឃើញថាសំរាមពីសម្រាប់នៅរាជធានីភ្នំពេញសំរាម 100% នេះគឺប្រហែលជាពី 70 ទៅ 80% ត្រូវបានយកទៅចាក់ចោលប្រមូលចាក់ចោលនៅកំណោសំរាមចំណែកឯជាង 20% ទៀតគឺជាសំរាមដែលត្រូវបានបងប្អូនប្រជាពលរដ្ឋយកទៅបោះចោលនៅតាមដងផ្លូវសាធារណៈខ្លះឬក៏ខ្លះគឺយកទៅបោះចោលនៅក្នុងទឹកចំណែកឯនៅតាមខេត្តក្រុងផ្សេងៗទៀតគឺបងប្អូនប្រជាពលរដ្ឋគឺគាត់មានទម្លាប់សំរាមនៅតាមផ្ទះរបស់គាត់គឺគាត់ដុតចោល
ចា៎ហើយឬក៏កន្លែងទីប្រជុំជនគឺមានកន្លែងប្រមូលសំរាមដែលស្ថានភាពទាំងអស់នេះគឺធ្វើឲ្យការប្រមូលសំរាមហ្នឹងគឺពេលខ្លះបងប្អូនយកទៅបោះចោលដោយមិនដាក់ចោលនៅដោយមិនដាក់នៅកន្លែងប្រមូលសំរាមដែលធ្វើឲ្យសំរាមហ្នឹងគឺនៅរាយពាសវាលពាសកាលនៅកន្លែងមួយចំនួនហើយនៅក្នុងនោះបញ្ហាដែលចោតជាសំខាន់ក៏បញ្ហាផ្លាស្ទិកបើយើងនិយាយអំពីចំនួននៃការប្រើប្រាស់នៅក្នុងរាជធានីភ្នំពេញតែមួយនៅក្នុងសំរាមដែលផលិតប្រមាណជា 3,000 តោននៅក្នុងមួយថ្ងៃនៅរាជធានីភ្នំពេញនេះគឺមានថង់ផ្លាស្ទិកប្រមាណជាជាង10លានថង់ដែលបានប្រើប្រាស់នៅក្នុងមួយថ្ងៃដែលបើសិនជាប្រៀបធៀបជាមួយនឹងប្រជាជនយើងដែលរស់នៅក្នុងរាជធានីភ្នំពេញប្រមាណជា3លាននាក់គឺម្នាក់អាចប្រើប្រាស់ថង់ផ្លាស្ទិកជាមធ្យមគឺ3ថង់នៅក្នុងមួយថ្ងៃដែលចំនួននេះគឺជាចំនួនមួយដែលច្រើនហើយដែលយើងត្រូវការចាត់វិធានការមួយចំនួនដើម្បីធ្វើការទប់ស្កាត់ក៏ដូចជាគ្រប់គ្រងឲ្យបាននៅសំណល់សំរាមនេះបាទចា៎នាងខ្ញុំចាប់អារម្មណ៍មែនទែនអាយដាមអរគុណដែលបានលើកឡើងជាពិសេសតកតងទៅនឹងសំណល់ដែលជាថង់ផ្លាស្ទិកព្រោះវាក៏ជាបញ្ហាធ្វើឲ្យមានបញ្ហាស្ទះលូស្ទះអីជាដើមចង់ដឹងថាមកដល់ពេលនេះចំណាត់ការជាពិសេសតកតងទៅនឹងការអប់រំប្រជាជននៅក្នុងការប្រើប្រាស់ថង់ផ្លាស្ទិកឬក៏ប្រម៉ូឬកាយឆ្នៃនេះយ៉ាងដូចម្ដេចដែរឬក៏នៅមានការលំបាកច្រើនចាប់ពីព្រោះអាយដាមបានលើកឡើងថាវាជាចំនួនច្រើនមែនទែនប្រជាជននៅប្រើប្រាស់ថង់ផ្លាស្ទិកច្រើនចា៎បាទអរគុណចំពោះបញ្ហាផ្លាស្ទិកនេះគឺបើសិនជាយើងគិតងាកទៅបន្តិចសំរាមដែលត្រូវបានបង្កើតឡើងនៅក្នុង10000តោននៅក្នុងមួយថ្ងៃជាង10000តោននេះគឺសំរាមដែលយកទៅកែច្នៃហ្នឹងគឺប្រមាណតែ 20% តែប៉ុណ្ណោះដែលដកចេញហ្នឹងអញ្ចឹងគឺនៅមានកម្រិតតិចតួចនៅឡើយទេហើយបញ្ហាពាក់ព័ន្ធជាមួយនឹងថង់ផ្លាស្ទិកនេះគឺជាបញ្ហាមួយដែលបង្កើតនៅក្តីកង្វល់មួយពីព្រោះថាបងប្អូនជាប្រដ្ឋផ្សេងៗទៀតដែលធ្វើដំណើរនៅតាមផ្លូវប្រកាសជាមានការសង្កេតក៏ដូចជាឃើញពេលខ្លះក៏មានការខឹងសម្បានៅពេលដែលឃើញថង់ផ្លាស្ទិកហោះឬមួយក៏ថង់ផ្លាស្ទិកនៅតាមបណ្ដោយផ្លូវអញ្ចឹងគឺជាវិធានការរបស់ក្រសួងបរិស្ថានយើងបានរៀបចំនៅគោលនយោបាយដូចក៏ដូចជាចេញនៅអនុក្រឹត្យដើម្បីគ្រប់គ្រងសំណល់សំរាមថង់ផ្លាស្ទិកនេះដោយនៅក្នុងនោះគឺទី1យើងហាមឃាត់មិនឲ្យមានការនាំចូលនៅថង់ផ្លាស្ទិកប្រភេទមួយចំនួនប្រភេទខ្លះដែលមានកម្រាស់ក្រាស់គឺកម្រាស់ពី 0.03 មីលីម៉ែត្រទៅគឺយើងមិនអនុញ្ញាតឲ្យមានការនាំចូលទេទី2គឺយើងបង្កើននៅពុនអាកោទៅលើការនាំចូលថង់ផ្លាស្ទិកទី3គឺយើងលើកទឹកចិត្តឲ្យមានការនាំចូលនៅផ្លាស្ទិកដែលផលិតពីវត្ថុធាតុដើមជាធម្មជាតិវត្ថុខ្លះគឺគេថង់ផ្លាស្ទិកខ្លះគេបង្កើតពីវត្ថុធាតុដើមធ្វើអំពីដំឡូងមីដែលមានរយៈពេលត្រឹមតែ4ទៅ5ឆ្នាំឯងវាអាចរលាយអស់វិញដោយសារតែជាសារធាតុដែលវត្ថុធាតុដើមពីធម្មជាតិក៏ប៉ុន្តែថង់ផ្លាស្ទិកដែលយើងបាននឹងកំពុងតែប្រើប្រាស់រាល់ថ្ងៃភាគច្រើននេះគឺផលិតផលចេញពីសារធាតុគីមីដែលត្រូវចំណាយពេលរាប់រយឆ្នាំនៅរលាយហើយអ្នកដែលយកទៅប្រើប្រាស់ហ្នឹងគឺបងប្អូនមួយចំនួនដែលយកថង់ផ្លាស្ទិកទៅខ្ចប់ម្ហូបអាហារដែលមានកម្ដៅក្ដៅហ្នឹងគឺធ្វើឲ្យសារធាតុគីមីវាអាចចេញពីថង់ផ្លាស្ទិកហ្នឹងចូលទៅម្ហូបចូលទៅអាហាររបស់យើងដល់ពេលយើងបរិភោគទៅគឺមានន័យថាសារធាតុគីមីនៃថង់ផ្លាស្ទិកនេះគឺចូលទៅក្នុងខ្លួនរបស់យើងហើយតាមអ្នកវិទ្យាសាស្ត្របានធ្វើការសិក្សាស្រាវជ្រាវថាឥឡូវនេះគឺថង់ផ្លាស្ទិកជាតិផ្លាស្ទិកគឺមាននៅក្នុងសពាងកាយរបស់មនុស្សហើយដែលមិនមែនត្រឹមតែប្រទេសកម្ពុជាគឺនៅលើពិភពលោកដោយសារតែការប្រើប្រាស់ថង់ផ្លាស្ទិកនេះឯងចំណុចទី3គឺការលើកទឹកចិត្តឲ្យប្រជាពលរដ្ឋប្រើប្រាស់ឡើងវិញនៅថង់ផ្លាស្ទិកតាមគោលការណ៍ 3R គេហៅ 3R reuse ហើយនិង recycle គឺការប្រើប្រាស់ឡើងវិញការកាត់បន្ថយហើយនិងការកែច្នៃឡើងវិញនៅថង់ផ្លាស្ទិកពីព្រោះបងប្អូនប្រជាពលរដ្ឋមួយចំនួនយើងសួរថាហេតុអីបានជាមានកំណើនថង់ផ្លាស្ទិកកើនឡើងមានកំណើនថង់ផ្លាស្ទិកកើនឡើងគឺដោយសារតែការកែប្រែនៅឥរិយាបថរបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងការវេចខ្ចប់គឺទី1កំណើននៃការប្រើប្រាស់ទី2គឺការកែប្រែឥរិយាបថរបស់ប្រជាពលរដ្ឋពីមុនឪពុកម្ដាយរបស់យើងជីដូនជីតារបស់យើងដែលគាត់អញ្ជើញទៅផ្សារគឺគាត់មានកប្រោងឬមួយក៏កន្ត្រកទៅជាមួយមកវិញគឺគាត់មានគាត់ដាក់តែថង់រួមឯងមានថាមានទៅក្នុងកត្រកប្រងហ្នឹងក៏ប៉ុន្តែឥឡូវនេះបងប្អូនយើងភាកច្រើនពេលដែលគាត់អញ្ជើញទៅផ្សារគឺមិនមានអ្វីក្រៅអំពីកាបូបលុយ
ដែលចេញដែលចូលទៅក្នុងផ្សារប៉ុន្តែត្រឡប់មកវិញគឺនៅថង់ផ្លាស្ទិកឡើងរនីងណងជាទីច្រើនបំផុតពីព្រោះមុខតំណែងមួយគឺគាត់ខ្ចប់មួយមុខតំណែងមួយខ្ចប់មួយប៉ុន្តែដល់ពេលគាត់យកមកដល់ផ្ទះសួរថាតើគាត់ប្រើឡើងវិញអត់ទេគឺយកតែសាច់យកតែត្រីយកតែបន្លែចេញពីថង់ហ្នឹងគឺយកយកថង់ផ្លាស្ទិកហ្នឹងទៅបោះចោលនៅក្នុងធុងសំរាមអញ្ចឹងគឺនេះគឺជាការប្រើប្រាស់តែម្ដងគេហៅ single use ធ្វើលើថង់ផ្លាស្ទិកដែលយើងគិតទៅថាយើងអាចយកថង់ហ្នឹងយកមកកែប្រែយកមកលាងយកមកអាចប្រើប្រាស់ស្អីផ្សេងទៀតអញ្ចឹងយើងអាចកាត់បន្ថយការប្រើប្រាស់ថង់ផ្លាស្ទិកមួយទៀតពេលដែលបងប្អូនអញ្ជើញទៅផ្សារដោយយកកត្រកយកកប្រោងអីទៅយកថង់រួមដែលគេហៅថង់បរិស្ថានទៅបងប្អូនអាចទំនិញ10មុខដូចជាបន្លែបកាទិញ5 6មុខយើងអត់ចាំបាច់ខ្ចប់មួយប៉ុន្តែប្រើថង់រួមមួយដែលដាក់ក្នុងរួមហ្នឹងយើងអាចកាត់បន្ថយការថប់ប្រើប្រាស់ថង់ផ្លាស្ទិកចំណុចទី4គឺយើងដាក់ពុតម្លៃបន្ថែមលើការប្រើប្រាស់ថង់ផ្លាស្ទិកតាមរយៈអនុក្រឹត្យមួយប៉ុន្តែការចាប់ផ្ដើមនៃការដាក់តម្លៃលើថង់ផ្លាស្ទិកនេះគឺយើងប្រើប្រាស់នៅតាមផ្សារទំនើបមួយចំនួនដែលជាមួយនឹងបងប្អូនដែលគាត់មានជីវភាពខ្ពស់គឺតាមរយៈការកាត់បន្ថយការប្រើប្រាស់ថង់ផ្លាស្ទិកដូចជានៅ Eon ដូចជានៅ Lucky ឬមួយក៏ផ្សារទំនើបមួយចំនួនគឺគាត់ចាប់ផ្ដើមថាគាត់សួរថាលោកស្រីយកថង់ផ្លាស្ទិកដែរឬមួយក៏អត់បើយកគឺគេមានន័យថាគេដាក់តម្លៃ400រៀលបន្ថែម400រៀលនេះគឺជាថវិកាដែលយកមកបោសសម្អាតទៅលើថង់ផ្លាស្ទិកដែលអស់លោកស្រីបានប្រើប្រាស់អញ្ចឹងគឺយើងកាត់បន្ថយតាមរយៈការដាក់នៅតម្លៃបន្ថែមអញ្ចឹងបងប្អូនប្រជាពលរដ្ឋមួយចំនួនដែលគាត់មិនចង់ចំណាយលុយបន្ថែមទៅលើថង់ផ្លាស្ទិកគាត់នឹងយកកត្រករួមគាត់នឹងប្រើប្រាស់មធ្យោបាយមួយដែលមិនប្រើប្រាស់ថង់ផ្សេងៗដូចជានៅម៉ាក្រូជាដើមគឺគាត់អត់មានថង់ច្រកនេះទេគឺតំណែងរបស់គាត់មានមកអញ្ចឹងគឺគាត់រុញរទេះហ្នឹងគឺយកមកដាក់គូតឡានតែម្ដងអញ្ចឹងគឺបងប្អូនដែលមានថង់រួមអាហ្នឹងគេហៅថាការចូលរួមកាត់បន្ថយថង់ផ្លាស្ទិកហើយអញ្ចឹងនេះគឺជាចំណុចសំខាន់ដែលក្រសួងបានដាក់ចុះដើម្បីកាត់បន្ថយការប្រើប្រាស់ថង់ផ្លាស្ទិកហើយមួយទៀតគឺការធ្វើម៉េចឲ្យបងប្អូនជាប្រវត្តិហ្នឹងគឺប្រើប្រាស់ឡើងវិញហើយអាចទាញយកអាថង់ផ្លាស្ទិកហ្នឹងយកមកតាមរយៈការ recycle ការកែច្នៃជាវត្ថុអីផ្សេងៗអញ្ចឹងនេះជាគោលនយោបាយរបស់រាជរដ្ឋាភិបាលរបស់ក្រសួងបរិស្ថាននៅក្នុងការគ្រប់គ្រងសំណល់ផ្លាស្ទិកដែលមាននៅក្នុងប្រទេសកម្ពុជាយើងបច្ចុប្បន្នចា៎អរគុណអាដាមនាងខ្ញុំក៏បានសង្កេតឃើញដែរថាមាននៅតាមផ្សារទំនើបមួយចំនួនហ្នឹងគឺសួរហើយនៅពេលហ្នឹងគឺក៏នៅពេលដែលចំណាយធ្វើឲ្យគាត់លែងចង់ទិញនៅក្នុងការប្រើប្រាស់ថង់ផ្លាស្ទិកជាច្រើនចា៎ឥឡូវនេះនាងខ្ញុំសូមបង្វែរសំណួរមកកាន់ខាងក្រុមហ៊ុនកែច្នៃវិញម្ដងនាងខ្ញុំបានដឹងថាក្រុមហ៊ុនរបស់លោក Nido ដូចឈ្មោះហៅថា Twin សំដៅ Agritech Quality គឺបានកែច្នៃនៅសំរាមមួយចំនួនឲ្យខ្លាយទៅជាជីនាងខ្ញុំចង់ដឹងថាតើប្រភេទសំរាមហ្នឹងប្រភេទសំរាមដូចម្ដេចហើយប្រមាណយើងបានប្រមាណតោប្រមាណនេះដែរក្នុងមួយថ្ងៃចា៎អាចនិយាយបានថាប្រមាណភាគរយដែរចា៎បាទអរគុណច្រើនចា៎ជាពលខ្ញុំគឺជាក្រុមហ៊ុនមួយដែលកែច្នៃសំរាមជាប្រមូលសំរាមមកពីតាមទីផ្សារនៅក្នុងរាជធានីភ្នំពេញតាមកសិដ្ឋាននៅជុំវិញរាជធានីភ្នំពេញព្រមទាំងអាជីវករដែលលក់ដងលក់ទឹកអំពៅនៅក្នុងរាជធានីភ្នំពេញបាទមុននឹងយើងចោះទៅប្រមូលពីខាងពួកគាត់យើងបានទៅចោះទៅណែនាំពួកគាត់ព្រមទាំងយើងសហការជាមួយអាជ្ញាធរដែនដីបាទមានសហការដែរចា៎បាទយើងសហការជាមួយអាជ្ញាធរដែនដីជាពិសេសអាអាជ្ញាធរខណ្ឌសែនសុខបាទអូចា៎បាទចំពោះកសិដ្ឋានដែលនៅជុំវិញរាជធានីភ្នំពេញឧទាហរណ៍ដូចជាកសិដ្ឋានផ្សិតគាត់បានបដោះផ្សិតចាប់រួចគាត់យកទៅបោះចោលនៅក្នុងទន្លេក្នុងព្រែកក្នុងបឹងដល់ពេលយើងឃើញទាំងអស់ហ្នឹងជាបញ្ហាទើបយើងចុះទៅបង្រៀនទៅណែនាំគាត់សុំកាក់សំណល់ទាំងអស់យកមកកែច្នៃប៉ុន្តែលើកដំបូងឡើងគឺគាត់ត្រូវលក់ឲ្យយើងបើយើងចង់បានក៏យើងទិញពីគាត់បាទចា៎បាទដំបូងឡើយហេតុអ្វីបានជាមានគំនិតក្រុមហ៊ុនរបស់លោកមានគំនិតថាចង់កែច្នៃបែបនេះទៅជាជីមកពីយល់ឃើញថាប្រជាពលរដ្ឋដូចនៅមានទម្លាប់ចោលហ្នឹងមិនល្អនៅឡើយចា៎បាទទី1ដោយសារតែខ្ញុំជាមួយមីស្ទ័រនីកូឡាជនជាតិសិង្ហបុរីដែលលេងក្នុងរាជធានីភ្នំពេញកលិចទៅមើលឃើញពពកផ្លាស្ទិកនៅពេញផ្លូវចា៎ជាសេះដីឡូដែលទំនេរចា៎បាទទី2ការប្រើប្រាស់ជីគីមីកើនឡើងអញ្ចឹងយើងចូលរួមចំណែកចង់ឲ្យប្រជាជនយើងកាត់បន្ថយការប្រើប្រាស់ជីគីមីងាកមកប្រើប្រាស់ជីធម្មជាតិឡើងវិញ
ចាប្រហែលប្រហែលប្រហែលដែរក្នុងមួយថ្ងៃចាក្នុងការកែច្នៃហ្នឹងចំពោះការកែច្នៃជាផលិតផលសម្រាប់ក្នុងយើងគិតជាខែក្នុងមួយខែបាន800តោនទៅ1200តោនបាទចា800តោន1200តោនជាប្រភេទដែលសំស្ត្រតែបន្លែទេចាមិនតកតងទៅនឹង recycle ខ្លោងផ្លាស្ទិកឬក៏អីផ្សេងកាកសំណល់រឿងអីទេចាប្រពួកផ្លាស្ទិកមួយចំនួនយើងអាចកែច្នៃជានៅក្នុងឧទាហរណ៍ដូចជាប្រពួកសំបកកង់ឡានដែលយើងឃើញតាមក្រាស់ឡាននីមួយមួយគាត់ទុកចោលឬក៏គាត់ឲ្យខាងឡានសំរាមយកទៅវិញប៉ុន្តែយើងទៅណែនាំជាកសិករនៅតាមខេត្តឲ្យគាត់កែច្នៃប្រពួកសំបកកង់ឡានទាំងនេះយកមកធ្វើជាដាំដំណាំផ្សេងៗឬក៏ធ្វើជាសួនច្បារនៅក្នុងគេហដ្ឋានគាត់ព្រមទាំងតាមកសិដ្ឋានអញ្ចឹងបានន័យថានាងខ្ញុំមុននឹងចង់ដឹងពីចំនួនទំហំនៃរោងចក្រកែច្នៃចង់អញ្ចឹងបានន័យថាកិច្ចការងាររបស់ក្រុមហ៊ុនលោកក៏តកតងទៅនឹងការអប់រំវិជ្ជាជីវៈឲ្យចេះ recycle ខ្លួនឯងដែរមិនមែនគ្រាន់តែទិញយកមកផលិតនៅក្នុងរោងចក្ររបស់ខ្លួនទេបាទយើងមុននឹងយើងចុះទៅប្រមូលកាក់សំណល់ទាំងអស់នេះឬក៏ទិញកាក់សំណល់ទាំងអស់នេះយើងបានទៅណែនាំពួកគាត់ឲ្យពួកគាត់សហការជាមួយពួកយើងដើម្បីបាក់ឋានដើម្បីធម្មជាតិយើងទាំងអស់គ្នាចា៎បាទលោកនេះប្រត្រាអាយដាមនេះប្រត្រាសំទោសយល់ឃើញយ៉ាងម៉េចដែរនៅពេលដែលមានក្រុមហ៊ុនជើងហើយនាងខ្ញុំចង់ដឹងបន្តិចថាបើនិយាយអំពីក្រសួងបរិស្ថានដឹងថាមានរោងចក្រប្រមាណដែរនៅក្នុងប្រទេសកម្ពុជាដែលកំពុងតែធ្វើកិច្ចការងារហ្នឹងមានការកើនឡើងទេឬក៏សកម្មភាពនៅនៅតិចនៅឡើយវាមិនទាន់អាចឆ្លើយតបព្រោះនាងខ្ញុំបានដឹងថាតែ 20% ទេនៃការនៃសម្រាប់ទៅបានកែច្នៃចា៎បាទជាដំបូងគឺសូមអរគុណចំពោះក្រុមហ៊ុនដែលបានចូលរួមនៅក្នុងការធ្វើការកែច្នៃនៅសំរាមហើយបង្កើតជាជីកំប៉ុស្តនេះជាចំណុចមួយដែលក្រសួងបរិស្ថានលើកទឹកចិត្តហើយជាមួយនឹងក្រុមហ៊ុនផ្សេងៗទៀតដែលវិនិយោគហើយឥឡូវនេះគឺយើងមានការស្នើសុំពីខាងក្រុមហ៊ុនបរទេសមួយចំនួននៅក្នុងការសិក្សាដើម្បីធ្វើការវិនិយោគទៅលើសំរាមមានទាំងការធ្វើជីកំប៉ុស្តមានទាំងការដុតសំរាមធ្វើជាចរន្តអគ្គិសនីក៏ដូចជាការកែប្រែការកែច្នៃនៅថង់ផ្លាស្ទិកទៅជារបស់របរប្រើប្រាស់សម្រាប់បម្រើឲ្យការប្រើប្រាស់ប្រចាំថ្ងៃលោក Nido មើលឃើញថាអរិយប័ត្រប្រជាពលរដ្ឋយើងនៅក្នុងការបែងចែកហ្នឹងក៏មានការលំបាកអញ្ចឹងគាត់មិនទាន់យល់ដឹងពេលដែលយើងចោះទៅហ្នឹងចា៎បាទនៅពេលដែលយើងចោះទៅបង្រៀនឬក៏បានណែនាំឲ្យគាត់ហ្នឹងគឺគាត់ចង្កើតគាត់យល់ព្រមមកយើងក្នុងមុខយើងទេប៉ុន្តែបន្ទាប់មកគឺគាត់ដាក់រូបគ្នាដដែលដាក់រូបគ្នាដដែលចា៎ដល់ពេលយើងឃើញបញ្ហានេះកើតឡើងដដែលយើងបង្កើតធុងបន្លែធម្មជាតិមួយយើងទិញពពកធុងផ្លាស្ទិកធុងទឹកយើងយកមកកែច្នៃដាំបន្លែកាកសំណល់ផ្ទះបាយទាំងប៉ុន្មានយើងដាក់ចូលក្នុងបំពង់កែច្នៃហ្នឹងព្រមទាំងមានចលេនៅក្នុងហ្នឹងចលេទាំងអស់ហ្នឹងវាទៅបំបែកកាកសំណល់ផ្ទះបាយរបស់យើងទាំងប៉ុន្មានឲ្យខ្លាចជាជីកំប៉ុស្តខ្លាចជាជីសរីរាង្គឡើងវិញអញ្ចឹងមានការផ្ដល់ជាធុងជាអីដែរការផ្ដល់ហ្នឹងគឺយើងយកផ្ដល់នេះក៏ឡើយយើងជាលក់ជូនប្រកបវិញលក់ជូនវិញចា៎នាងខ្ញុំចង់ដឹងបន្តិចថាដូចអាយដាមនេះប្រត្រាបានលើកឡើងថា 20% ទេដែលត្រូវសម្រាប់ត្រូវបានកែច្នៃដោយសារតែការផលិតកែច្នៃនឹងយើងអត់ទាន់មានបច្ចេកទេសល្អហើយឬក៏វាមិនសូវចំណាញ់ខ្ញុំនិយាយតាមត្រង់ទៅតកតងនឹងក្រុមហ៊ុនឯកជនចា៎ចំពោះការរឿងចំណាញ់វិញដូចជាពួកខ្ញុំរាល់ថ្ងៃនេះគឺពិបាកនឹងក្នុងការចំណាញ់ប៉ុន្តែយើងចង់ជួយដល់បរិស្ថានព្រមទាំងតើតែមានទឹកចិត្តដែរចា៎ព្រមកែប្រែផ្នែកគំនិតរបស់ជាពលរដ្ឋរបស់យើងផងដូចជាសប្តាហ៍ថ្ងៃយើងបុគ្គលិករបស់ពួកយើងសត្វតែក្មេងៗ22 23ឆ្នាំប៉ុន្តែគាត់អាចទៅជួយដល់បរិស្ថានជួយដល់សង្គមជាតិយើងមួយចំណែកតូចដែរចា៎បាទដោយសារអាវគ្គទី1យើងអស់ពេលហើយនាងខ្ញុំសូមសម្រាប់ impression មុននឹងខ្ញុំនឹងសួរសំណួរទៅកាន់វាគ្មិនសាជាថ្មីម្ដងទៀតចា៎ទស្សនិកជនយើងសូមសម្រាប់ impression Los Park Condo ប្រកបដោយសុវត្ថិភាពនៅក្នុងសហគមន៍ North Spring ដែលមានសាលារៀនភោជនីយដ្ឋាននិងបរិយាកាសនៃការរស់នៅប្រកបដោយភាពស្រស់បំព្រងនៃធម្មជាតិនិងផាសុកភាពមកស្ផាជាទីមនោរម្យបែបអភិជនជាពើកំឡុង Boost Strong
stronger and longer.Gain Super ឈ្នះមេដាយមាស3ឆ្នាំផ្ទួនផ្ទួន17 18និង2019 Nano Sound អ្នកឯកទេសរៀបចំប្រព័ន្ធសម្លេង JBL វិញងាយស្រួលរហ័សនិងមានសុវត្ថិភាព Selkan មោទនភាពជាខ្មែរចាសសូមស្វាគមន៍សាជាថ្មីទស្សនិកជនមកកាន់កម្មវិធី Your Turn ឬវេលាកម្មវិធីនេះគឺជាកិច្ចពិសាពិសេសហើយខ្ញុំសូមរំលឹកសាជាថ្មីឡើងវិញប្រធានបទរបស់យើងនៅថ្ងៃនេះគឺតកតងទៅនឹងថាតើកម្ពុជាគួរតែកាត់បន្ថយសំណល់ផ្លាស្ទិកឬចំណេះដឹងបែងចែកនិងកែច្នៃសម្រាប់បានល្អយ៉ាងដូចខ្លះវាគ្មិនរបស់យើងគឺមានតំណាងរបស់ក្រសួងបរិស្ថានក៏ដូចជាតំណាងក្រុមហ៊ុនឯកជនដែលធ្វើការកែច្នៃសម្រាប់ទៅជាជីកំប៉ុស្តជាអាយដាមនៃប្រទេសបានលើកឡើងនាងខ្ញុំចាប់អារម្មណ៍រឿងការឡើងកម្ដៅនៃភពផែនដីហើយយើងដឹងហើយថាកម្ពុជាយើងខ្លួនឯងក៏ទទួលរងរាល់ថ្ងៃដែរដែលកម្លាំងកម្ដៅការឡើងហើយប្រទេសជិតខាងដូចជាថៃដូចជាឡាវជាដើមចង់ដឹងថាកន្លងមកក្រសួងបរិស្ថានមានការបារម្ភយ៉ាងមិនខ្លះដែរតកតងទៅនឹងការគ្រប់គ្រងសម្រាប់ដែលវាអាចផលប៉ះពាល់ទៅនឹងភពផែនដីដូចអាយដាមបានលើកឡើងចា៎បាទសូមអរគុណពាក់ព័ន្ធជាមួយនឹងសម្រាមនេះគឺជាក្តីបារម្ភរួមមួយហើយមិនមែនតែសម្រាប់ប្រទេសកម្ពុជាទេពិភពលោកទាំងមូលក៏មានជួបប្រទះបញ្ហានឹងសម្រាមនេះដែរដូចជាការសិក្សាថ្មីថ្មីនេះគឺបើសិនជាយើងមិនបានគ្រប់គ្រងបានល្អទេគឺនៅក្នុងសមុទ្រសំណល់ផ្លាស្ទិកគឺនឹងមានចំនួនច្រើនជាងចំនួនត្រីដែលនៅក្នុងសមុទ្រថែមទៀតហើយបញ្ហាដែលសម្រាមដែលកើតឡើងនេះគឺយើងត្រូវមានការគ្រប់គ្រងមួយច្បាស់លាស់ពីព្រោះថាសម្រាមគឺជាបញ្ហាមួយដែលបើសិនជាយើងមិនគ្រប់គ្រងបានល្អទេវាក្លាយទៅជាផ្នែកមួយដែលបំផ្លាញខ្លួនយើងនិងបំផ្លាញភពផែនដីបំផ្លាញខ្លួនយើងនៅត្រង់ថាកាលណាដែលយើងគ្រប់គ្រងសម្រាមមិនល្អយើងបោះចោលសម្រាមផ្ដេសផ្ដាស់ហើយពាសវាលពាសកាលដោយមិនបានដាក់ក្នុងធុងសម្រាមឬមួយក៏វិចខ្ចប់ឲ្យបានត្រឹមត្រូវឬមួយក៏ញែកឲ្យបានត្រឹមត្រូវសម្រាមវាក្លាយទៅជាជំងឺមេរោគដែលជំងឺមេរោគនេះគឺពេលដែលកូនយើងឬមួយក៏យើងដែលទៅប៉ះពាល់នេះហើយមិនបានធ្វើការលាងសម្អាតឲ្យបានល្អទេលាងដៃឬមួយក៏អីពេលមុនបរិភោគទេគឺវានឹងអាចបង្កើតទៅជាមេរោគចម្លងមកខ្លួនយើងបង្កើតជាជំងឺដែលធ្វើឲ្យយើងនេះត្រូវចំណាយលុយទៅលើសម្រាមហើយចំណាយលុយនៅក្នុងការព្យាបាលជំងឺនៅក្នុងក្រុមគ្រួសារយើងទៀតចំណុចទី2គឺកាលណាដែលយើងបោះសម្រាមចោលព្រៃផ្ដាស់គឺធ្វើឲ្យមានការបំផ្លាញនៅសុភនភាពបរិស្ថាននៅក្នុងសហគមន៍យើងនៅក្នុងភូមិយើងនិយាយចំទៅគឺនៅក្នុងទីក្រុងយើងឬខេត្តរបស់យើងដែលយើងរស់នៅហើយជាមួយនឹងគ្នានោះការបោះសំរាមដោយប្រេះផ្ដាស់វាមិនមែនត្រឹមតែនៅលើដងផ្លូវទេវាអាចនឹងបាំងនៅលំហលូដែលជាច្រកនៃការសម្រាប់ទឹកហូរនៅពេលដែលទឹកភ្លៀងអញ្ចឹងពេលដែលសំរាមនឹងវាទៅស្ទះមាត់លូពេលដែលភ្លៀងមកកម្រិតទឹករបស់វាការហូរតិចតួចចូលទៅក្នុងប្រព័ន្ធលូវាធ្វើឲ្យមានការលិចផ្លូវលិចអីអញ្ចឹងដែលបង្កឲ្យមានការលំបាកនៅក្នុងការធ្វើចរាចរណ៍ក៏ដូចជាប៉ះពាល់ទៅដល់ការរស់នៅនិងប៉ះពាល់ទៅដល់យានយន្តរបស់បងប្អូនថែមទៀតដែលធ្វើឲ្យមានការលំបាកយ៉ាងច្រើនហើយចំណុចមួយទៀតកាលណាដែលថង់ផ្លាស្ទិកនេះវាចូលទៅក្នុងលូវាធ្វើឲ្យលូហ្នឹងគឺងាយនៅក្នុងការស្ទះហើយកំណកវាហូរទៅវាអត់បានអញ្ចឹងវាកំណកនៅហ្នឹងអញ្ចឹងធ្វើឲ្យលូហ្នឹងឆាប់រាក់ដែលធ្វើឲ្យមានបញ្ហាបង្កទៅដល់ទឹកចំនួនផ្សេងៗចំណុចមួយទៀតកាលណាដែលសម្រាមដែលយើងមិនបានគ្រប់គ្រងបានល្អយើងបោះចូលទៅក្នុងទឹកជួងកាលត្រីវាជាប់នៅក្នុងហ្នឹងជួងកាលត្រីវាស៊ីចូលទៅក្នុងពោះវាអញ្ចឹងវាធ្វើឲ្យសារធាតុគីមីនេះវាចូលទៅក្នុងធាតុសាច់ត្រីអញ្ចឹងវាយើងយកមកបរិភោគក៏វាប៉ះពាល់មួយទៀតការបោះចោលនៅលើដងផ្លូវយើងឃើញមានសត្វគោសត្វក្របីដែលទៅស៊ីសំរាមនៅលើហ្នឹងជួងកាលគឺស៊ីទាំងផ្លាស្ទិកចូលទៅក្នុងហ្នឹងការដុតក៏ជាផ្នែកមួយនៃការបំពុលបរិយាកាសដែរអញ្ចឹងដែលធ្វើឲ្យផ្សែងហ្នឹងគឺវាហោះហើរហ
ើយពេលតែចុងក្រោយគឺទៅជាប់នៅនឹងប្រព័ន្ធអូហ្សូនដែលយើងហៅថាជាឧស្ម័នផ្ទះកញ្ចក់ដែលធ្វើឲ្យកម្ដៅផែនដីគឺតាមរយៈហ្នឹងគឺវាកាន់តែឡើងក្តៅអញ្ចឹងនេះជាផលប៉ះពាល់ដែលកើតចេញពីការប្រើប្រាស់ថង់ផ្លាស្ទិកការប្រើប្រាស់ការបង្កើតសំរាមរបស់យើងដោយមិនទទួលខុសត្រូវអញ្ចឹងហើយបានជាបើសិនជាយើងស្រឡាញ់ភពផែនដីគឺត្រូវតោងគិតថាតើការប្រើប្រាស់ថង់ផ្លាស្ទិកមួយនេះវាពេលដែលវាបក់ពេលដែលយើងបោះចោលទៅលើដីតើវានឹងបង្កផលប៉ះពាល់អីបើសិនជាយើងដុតតើវាបង្កផលប៉ះពាល់អីហើយបើសិនជាយើងគ្រប់គ្រងឲ្យបានល្អយើងយកមកប្រើប្រាស់វិញបានល្អតើវានឹងផ្ដល់ផលប្រយោជន៍អីអញ្ចឹងអានឹងគឺសូមឲ្យមានការគិតពិចារណាតាមនេះចានេះគឺជាការផ្ដល់យោបល់ល្អដែរពីព្រោះសូមបីតាប្រជាជនមួយចំនួនគាត់ចេះដឹងមិនថាតាអ្នកមិនចេះដឹងទេជួនកាលគាត់ក៏អត់យល់អត់ដឹងថាការដុតការអីហ្នឹងវាអាចធ្វើឲ្យប៉ះពាល់ដែរចានាងខ្ញុំដោយសារតែមានការលើកឡើងជាច្រើនតកតងទៅនឹងបញ្ហាថង់ផ្លាស្ទិកអីជាដើមនាងខ្ញុំបានដឹងហើយថាខាងក្រុមហ៊ុនរបស់លោកNido ហ្នឹងតោះគឺជំនាញខាងឆ្នៃកែឆ្នៃជាពិសេសតកតងទៅនឹងចំណីអាហារឲ្យខ្លាយទៅជាសំណល់ចំណីអាហារឲ្យខ្លាយទៅជាជីកំប៉ុស្តក៏អញ្ចឹងប៉ុន្តែមានកម្រោងថានឹងអាចការកែឆ្នៃនៅផលិតផលពីផ្លាស្ទិកឬក៏អីឲ្យបានច្រើនជាងនឹងទៀតទេឬក៏យ៉ាងម៉េចដែរឬក៏មានកម្រោងអីផ្សេងទៀតបាទចំពោះរឿងបញ្ហារឿងផ្លាស្ទិកនេះដែរបាទយើងមកសហការជាមួយក្រុមហ៊ុនជប៉ុនសិក្សាកែឆ្នៃវាឲ្យខ្លាយជារបស់ដែលមានប្រយោជន៍ឡើងវិញបានសិក្សាដែរបាទយើងមកសិក្សាហើយហើយគម្រោងនេះនឹងចេញឆាប់បាទបាទចានាងខ្ញុំចង់ឆ្លៀតសួរលោកបន្ថែមទៀតថាលោកយល់ឃើញយ៉ាងណាដែរតកតងទៅនឹងកិច្ចការងារកន្លងមករបស់ក្រសួងក៏ដូចជាស្ថាប័នពាក់ព័ន្ធក្នុងនាមជាក្រុមហ៊ុនឯកជនមួយដែលធ្វើកិច្ចការនៅលើវិស័យនេះដែរបាទយើងបានឃើញចំពោះសេចក្តីប្រកាសពីខាងរដ្ឋាភិបាលក៏ដូចជាខាងក្រសួងបានអំពាវនាវក៏ដូចជាណែនាំដល់ប្រជាពលរដ្ឋរបស់យើងទុកដាក់សម្រាប់ឲ្យមានរបៀបក៏ដូចជាការប្រើប្រាស់ប្រព័ន្ធផ្លាស្ទិកកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកក៏ប៉ុន្តែប្រជាជនរបស់យើងនៅតែបន្តការប្រើប្រាស់ផ្លាស្ទិកកាន់តែកើនឡើងការកាត់បន្ថយផ្លាស្ទិកមានតែតាមផ្សារទំនើបហើយនឹងផ្សារដែលជាផ្សារសេរីរៀងទៅប៉ុណ្ណោះចាមិនទាន់មានជាទូទៅនៅឡើយទេនៅខ្វះចំណុចនេះដែលខ្វះការចូលរួមចំណុចនេះខ្ញុំសូមបន្ថែមបន្តិចតកតងជាមួយនឹងការចូលរួមក្នុងការកាត់បន្ថយផ្លាស្ទិកនេះគឺទន្ទឹមនឹងយើងលើកទឹកចិត្តឲ្យបងប្អូនប្រជាពលរដ្ឋប្រើថង់បរិស្ថានមានន័យថាប្រើថង់រួមប្រើកន្ត្រក់រួមគឺយើងក៏លើកទឹកចិត្តឲ្យបងប្អូនប្រជាពលរដ្ឋដែលជាជីវករគឺគាត់អាចប្រើប្រាស់នៅវត្ថុធាតុដើមជាធម្មជាតិដូចជាស្លឹកចេកដូចជាស្លឹកឈូកអីជាដើមដែលទំនិញខ្លះយើងមិនអាចខ្ចប់ស្លឹកចេកស្លឹកឈូកបានយើងអាចខ្ចប់ជាមួយផ្លាស្ទិកចោះក៏ប៉ុន្តែដូចជាសាច់ជ្រូកសាច់គោឬមួយក៏ត្រីឬមួយក៏អីអាហ្នឹងបងប្អូនអាចខ្ចប់ជាមួយសាច់ជ្រូកជាមួយនឹងស្លឹកឈូកឬមួយក៏ស្លឹកចេកបានអាហ្នឹងគឺក៏ចូលរួមនៅក្នុងការកាត់បន្ថយការប្រើប្រាស់ថង់ផ្លាស្ទិកដែរមួយទៀតគឺការចូលរួមនៅក្នុងការកាត់បន្ថយការប្រើប្រាស់ថង់ផ្លាស្ទិកនេះគឺយើងសូមធ្វើឲ្យម៉េចឲ្យបងប្អូនប្រជាពលរដ្ឋហ្នឹងគាត់ចូលរួមនៅខ្លួនឯងពីព្រោះយើងយល់ថាបងប្អូនត្រូវការភាពឆាប់រហ័សចា៎ពីព្រោះឧទាហរណ៍ដូចជាបងប្អូនកម្មករកម្មការនីដែលលក់ដែលធ្វើការបងប្អូនអត់បានយកកតោឬមួយក៏យកចានយកអីទៅប្រើប្រាស់ទេបងប្អូនអញ្ជើញទៅប៉ុន្តែពេលដល់ម៉ោងបាយហូបបាយគឺពួកគាត់ចេញមកទិញម្ហូបអាហារនៅមុខរោងចក្រអញ្ចឹងបងប្អូនខ្ចប់ចាច្រើនទៅខ្ចប់អាហ្នឹងដែលយើងមិននិយាយអំពីរឿងផលប៉ះពាល់ដល់សុខភាពដោយសារគីមីផងប៉ុន្តែយកហូបហើយគឺបោះចោលដោយពេលខ្លះដាក់ធុងសំរាមប៉ុន្តែអ្នកខ្លះអត់ដាក់ធុងសំរាមអញ្ចឹងហើយបានជាយើងទៅធ្វើដំណើរទៅតាមតំបន់មួយចំនួនដែលមានរោងចក្រគឺនៅមុខរោងចក្រហ្នឹងគឺពោពេញទៅដោយថង់ផ្លាស្ទិកហើយឥឡូវនេះគឺក្រសួងកំពុងតែស្នើសុំឲ្យពួកគាត់ជាពិសេសគឺរោងចក្រនីមួយៗហ្នឹងទទួលខុសត្រូវដាក់បងប្អូនប្រើក៏ប៉ុន្តែសូមឲ្យដាក់នៅក្នុងធុងសំរាមឲ្យបានត្រឹមត្រូវជៀសវាងការប្រើប្រាស់ហើយបោះចោលដោយពាសវាលពាសកាលនេះជាចំណុចមួយដែលខ្ញុំសូមបន្ថែមបាទចានាងខ្ញុំសូមភ្ជាប់សំណួរចុងក្រោយក្នុងវគ្គទី2នេះពីព្រោះតាមពិតទៅមានរឿងជាច្រើនដែលត្រូវនិយាយទាំងក្រុមហ៊ុនទាំងក្រសួងបរិស្ថានយើងដឹងហើយទាំងអស់គ្នាសុទ្ធតែយល់ស្របថាប្រជាពលរដ្ឋមួយចំនួនគាត់នៅមិនទាន់មានចំណេះដឹងហើយក៏មិនទាន់សហការជាមួយនឹងក្រសួងក៏ដូចជាថាបានពាក់ព័ន្ធដើម្បីនៅក្នុងការគ្រប់គ្រងសម្រាមឲ្យបានល្អក៏ប៉ុន្តែនៅក្នុងនោះក៏មានការលើកឡើងរបស់ប្រជាពលរដ្ឋមួយចំនួនថា
ដោយសារតែក្រុមហ៊ុនគ្រប់គ្រងសម្រាមក៏ធ្វើកិច្ចការងារមិនសូវល្អហើយបញ្ហាដូចជាសម្រាមនៅក្នុងលូជាដើមយើងឃើញថាមានទាំងជនបរទេសខ្លះទៅហែទឹកដើម្បីបង្ហាញហើយគ្រប់គ្នាសុទ្ធតែដឹងរឿងហ្នឹងហើយដោយសារយើងមានឱកាសបានតំណាងក្រសួងបរិស្ថាននៅទីនេះផ្ទាល់ចង់ឲ្យបំភ្លឺបន្តិចតកតងទៅនឹងរឿងសម្រាមនៅក្នុងលូនេះហើយតកតងទៅនឹងការគ្រប់គ្រងការដឹកជញ្ជូនឬក៏ប្រមូលសម្រាមរបស់ក្រុមហ៊ុននេះជាដើមចាដើម្បីបំភ្លឺជូនទស្សនិកជនបាទសូមអរគុណតាមពិតទៅកង្វល់របស់បងប្អូនប្រជាពលរដ្ឋគឺក្រសួងក៏ដូចជារដ្ឋាភិបាលបានយកចិត្តទុកដាក់ចំពោះបញ្ហានេះហើយឥឡូវនេះគឺយើងកំពុងតែពង្រឹងប្រសិទ្ធភាពក៏ដូចជាការអនុវត្តរបស់ក្រុមហ៊ុនដែលទទួលសិទ្ធិក្នុងការប្រមូលសម្រាមហ្នឹងហើយតម្លៃក៏យើងត្រូវគិតពិចារណាឡើងវិញដែរដូចជាកន្លងទៅនេះគឺមានការជួលដំណឹងអំពីការបង្កើនតាមពិតទៅការគ្រប់គ្រងសម្រាមផ្ទាល់នៅតាមមូលដ្ឋាននេះមិនមែនជាភារកិច្ចរបស់ក្រសួងបរិស្ថានទៀតទេជាភារកិច្ចរបស់អាជ្ញាធរមូលដ្ឋានជាក់ស្ដែងនៅក្នុងការគ្រប់គ្រងនេះក៏ប៉ុន្តែសម្រាប់ក្រសួងបរិស្ថានគឺយើងនៅតែផ្ដល់នៅយោបល់ក៏ដូចជារៀបចំនៅគោលនយោបាយដើម្បីធ្វើម៉េចឲ្យបរិស្ថានរបស់យើងត្រូវបានទទួលទៅត្រូវបានសំទោសទទួលបាននៅគុណភាពមួយដែលទទួលយកបានពាក់ព័ន្ធជាមួយនឹងសម្រាមដូចជានៅតាមលូតាមអីហ្នឹងគឺសម្រាមទាំងអស់នេះគឺវាកើតចេញពីណាគឺកើតចេញពីយើងម្នាក់ម្នាក់នេះឯងដែលយើងបានបោះចោលពាសវាលពាសកាលហើយពេលដែលខ្យល់បក់ខ្យល់គួចវាត្រូវទៅធ្លាក់ទៅកន្លែងណាមួយហើយជាពិសេសគឺនៅពេលដែលរដូវវស្សានេះនៅពេលដែលភ្លៀងហូរទៅទឹកភ្លៀងហូរទៅគឺត្រូវនាំទៅដោយថង់ផ្លាស្ទិកអញ្ចឹងហើយបានជាយើងឃើញនៅតំបន់មួយចំនួនដែលគៀកទៅនឹងកន្លែងដែលបូមទឹកសំអុយចេញហ្នឹងយើងឃើញគឺមានចម្ងាយឆ្ងាយមែនទែននៃផ្លាស្ទិកឬមួយក៏សបកស្នោដែលនៅដែតពេញហ្នឹងអញ្ចឹងអាហ្នឹងគឺជាលទ្ធផលដែលចេញពីការបោះសំរាមដោយអាណាធិបតេយ្យការបោះសំរាមមិនស្ថិតនៅដាក់នៅក្នុងធុងហើយការបោះសំរាមដោយមិនគិតថាតើវាមានផលប៉ះពាល់អីខ្លះអញ្ចឹងហើយបានជាក្រសួងបរិស្ថានក៏ដូចជាអាជ្ញាធរមូលដ្ឋានគឺយើងយកចិត្តទុកដាក់ហើយពង្រឹងប្រសិទ្ធភាពនៅក្នុងការប្រមូលសំរាមឲ្យច្រើនឲ្យខ្លាំងជាងបច្ចុប្បន្នហើយនឹងបង្កើននៅសមត្ថភាពមានន័យថាការពង្រីកការប្រមូលសេវាផ្សេងៗនៅតាមតំបន់ហើយបងប្អូនប្រជាពលរដ្ឋសូមដែលមានទម្លាប់យកសំរាមទៅបោះចោលនៅកន្លែងដីដែលទំនេរឬមួយក៏ផ្លូវដែលស្ងាត់ឬមួយអីសូមមេត្តាកុំបន្តសកម្មភាពអញ្ចឹងទៀតពីព្រោះការបោះចោលសំរាមរបៀបនេះគឺជាការបោះសំរាមដោយខុសច្បាប់ហើយយើងមានច្បាប់របស់យើងនៅក្នុងការផាកពិន័យបើសិនជាភ្នាក់ងារបរិស្ថានរបស់យើងនៅតាមមូលដ្ឋានឃើញការចោលសំរាមដោយប្រេះផ្ដាសយ៉ាងដូចនេះគឺយើងនឹងធ្វើការផាកពិន័យហើយឲ្យយកទៅដាក់នៅកន្លែងដើមវិញបាទអញ្ចឹងគឺវិធានការរបស់យើងមានក៏ប៉ុន្តែគ្រាន់តែថាអ្វីដែលសំខាន់គឺយើងមានការយល់ថាបងប្អូនប្រជាពលរដ្ឋការយល់ដឹងជុំវិញបញ្ហាផលវិបាកនេះនៅមានកម្រិតអញ្ចឹងគឺយើងប្រើប្រាស់នៅពេលវេលាមួយចំនួនដើម្បីធ្វើការអប់រំណែនាំនិងបញ្ជ្រាបនៅចំណេះដឹងហើយដូចជាតាមរយៈកម្មវិធីវេនៈនៅពេលនេះខ្ញុំជឿថាបងប្អូនជាបរិបទដែលកំពុងតែតាមដាននេះប្រកាសជាទទួលបាននៅព័ត៌មានក៏ដូចជាចំណេះដឹងបន្ថែមទៅលើអ្វីដែលគេហៅថាការគ្រប់គ្រងប្រកបដោយប្រសិទ្ធភាពទៅលើការគ្រប់គ្រងសម្រាមពីព្រោះគោលដៅរបស់យើងសំខាន់ខ្ញុំកញ្ញាសុភាក៏ដូចជាលោកដូចជាបងប្អូនជាបរិបទដទៃទៀតដែលកំពុងតែស្ដាប់កម្មវិធីនេះពិតជាមានចេតនាសំខាន់មួយដែលយើងសំខាន់ថាយើងទៅកន្លែងណាក៏ដោយគឺសូមឲ្យខ្យល់បរិសុទ្ធបរិស្ថានល្អអត់មានថង់ផ្លាស្ទិកបោះក៏ប៉ុន្តែយើងសួរថាតើនរណាជាអ្នកដែលធ្វើឲ្យបរិស្ថានរបស់យើងស្អាតគឺយើងទាំងអស់គ្នាហើយបើសិនជាសម្រាមនៅមុខផ្ទះយើងយើងរងចាំក្រុមហ៊ុនសិនត្រីឬមួយក៏អ្នកណាដែលមកបោះនៅមុខផ្ទះយើងតើពេលណាបានជាបើយើងស្អាតអញ្ចឹងសូមកុំគិតថានេះជាទួលនទីរបស់កន្លែងនេះនេះជាទួលនទីនេះបើសិនជាបងប្អូនឃើញសម្រាមគឺសូមចូលរួមទាំងអស់គ្នាហើយមួយទៀតកុំឃើញសម្រាមកណោសម្រាមព្រោះឥឡូវនេះគឺសម័យបច្ចេកវិទ្យាព័ត៌មានយកទូរស័ព្ទទៅ selfie នៅមុខសម្រាមហើយទៅសេនៅក្នុងនឹងថាខ្ញុំអត់ពេញចិត្តសោះសម្រាមនៅកណោនៅខាងក្រោយខ្ញុំនឹងតើវាមានប្រយោជន៍អីដែលយើងថត selfie ដាក់នៅក្នុងនឹងហើយនិយាយអញ្ចឹងសូមនាំគ្នាកុំថតយើងថតពេលដែលយើងនាំគ្នាយកថងយកមកវិចខ្ចប់សម្រាមឬមួយក៏យកសម្រាមនឹងចងដាក់ឲ្យចិត្តហ
ហើយថតថាខ្ញុំឃើញកំណោសម្រាប់នៅហ្នឹងហើយខ្ញុំបានទិញថង់ផ្លាស្ទិកទិញអាថង់រួមឬមួយក៏បានប្រមូលសម្រាប់នេះស្អាតសូមបងប្អូនជាបរិវត្តធ្វើដូចខ្ញុំយើងឃើញកន្លងទៅនេះគឺបងប្អូនយើងមួយចំនួនដែលគាត់ប្រើពាក្យថា challenge គឺ challenge ទៅលើការប្រមូលសម្រាប់នៅតាមតំបន់ផ្សេងផ្សេងអញ្ចឹងយើងឃើញនៅក្នុង Facebook នេះគឺជាចលនាមួយដែលគួរឲ្យកោតសរសើរហើយលើកទឹកចិត្តគាត់ឃើញនឹងគឺគាត់ challenge គ្នាថាពេលដែលឃើញកំណោសម្រាប់តើយើង challenge យ៉ាងម៉េចយើងឃើញនឹងយើងឈោមមើលឬមួយក៏យើងត្រូវវិខ្ចប់សម្រាប់បើសិនជាសង្គមយើងទាំងមូលបងប្អូនយើងទាំងអស់គ្នានាំគ្នា challenge ជាមួយនឹងសម្រាមគឺមានន័យថាធ្វើឲ្យបរិស្ថានរបស់យើងស្អាតដែរចាអរគុណច្រើនអៃដាមនៃថាត្រាអរគុណលោកនីដូនៅវគ្គទី2នេះគឺនាងខ្ញុំសូមបិទបញ្ចប់នៅសំណួររបស់នាងខ្ញុំហើយក៏ប៉ុន្តែយើងនៅមានសំណួរពីខាងសិស្សនិស្សិតដែលកំពុងតែស្ថិតនៅក្នុងស្ទូឌីយោរបស់ CTN របស់យើងយើងជួបគ្នានាពេលបន្តិចទៀតនេះNos Park Condo ប្រកបដោយសុវត្ថិភាពនៅក្នុងសហគមន៍ North Spring ដែលមានសាលារៀនភោជនីយដ្ឋាននិងបរិយាកាសនៃការរស់នៅប្រកបដោយភាពស្រស់បំព្រងនៃធម្មជាតិនិងផាសុកភាពNos Park ជាទីមនោរម្យបែបអភិជនជាបើកម្លាំង Boost Strong Stronger and Longer Gain Super ឈ្នះមេដាយមាស3ឆ្នាំផ្ទួនផ្ទួន17 18និង2019 Nano Sound អ្នកឯកទេសរៀបចំប្រព័ន្ធសំឡេង JBL វិញងាយស្រួលរហ័សនិងមានសុវត្ថិភាព Selkan មោទនភាពជាខ្មែរសូមស្វាគមន៍សាជាថ្មីទស្សនិកជនមកកាន់កម្មវិធីវេនៈឬយោធើនកម្មវិធីរបស់យើងតែងតែលើកយកនៅប្រធានបទសំខាន់ៗយកមកពិភាក្សាហើយយើងក៏តែងតែអញ្ជើញវាគ្មិនដែលជាមន្ត្រីរដ្ឋាភិបាលក៏ដូចជាសង្គមស៊ីវិលក៏ដូចជាក្រុមហ៊ុនឯកជនដើម្បីមកឆ្លើយហើយជជែកគ្នាថាតើត្រូវរកដំណោះស្រាយយ៉ាងណាចំពោះបញ្ហាដែលកើតមានទាំងបរិស្ថានទាំងសេដ្ឋកិច្ចទាំងនយោបាយទាំងសង្គមចា៎ហើយប្រធានបទនេះខ្ញុំសូមលើកសារជាថ្មីគឺយើងនិយាយអំពីការគ្រប់គ្រងសម្រាមនៅក្នុងប្រទេសកម្ពុជាជាពិសេសនឹងការបែងចែកសម្រាមនិងសំណល់ផ្លាស្ទិកជាដើមចា៎ឥឡូវនេះគឺយើងផ្ដល់ឱកាសវិញម្ដងដោយសារនាងខ្ញុំបានសួរសំណួរច្រើនទៅកាន់វាគ្មិនចង់ដឹងបងប្អូនយើងគាត់មានសំណួរចម្ងល់អ្វីខ្លះសូមជើញបងប្អូនស្រីមុនគេចា៎មកអាចងាកបានមកជាបឋមនាងខ្ញុំសូមគ្រប់វាគ្មិនទាំងពីរនិងបងស្រីហើយនិងមន្តនិស្សិតទាំងអស់ដែលនៅទីនេះនាងខ្ញុំឈ្មោះព្រំដួងដាលជានិស្សិតមកពីសាកលវិទ្យាល័យភូមិភ្នំពេញថ្ងៃនេះខ្ញុំមានសំណួរមួយតាក់ទងទៅនឹងបរិស្ថានចង់សួរទៅលោករដ្ឋាភិបាលក្រសួងបរិស្ថានចង់ដឹងថាតើកម្ពុជាត្រូវនឹងគួរតែមានឬក៏ត្រូវតែមានការលុបបំបាត់សំណល់ផ្លាស្ទិកឬក៏ផ្លាស្ទិកការប្រើប្រាស់ផ្លាស្ទិកហ្នឹងអាចដែរឬទេបើមិនអាចតែមានមូលហេតុអ្វីតើបើអាចតើមានវិធានការអីដែលអាចជំនួសថង់ផ្លាស្ទិកបានចាអរគុណសំណួរល្អដែរថាលុបបំបាត់ទាំងស្រុងបានដែរឬទេព្រោះអាយដាមបានលើកឡើងថាយើងចេញអនុក្រឹត្យដើម្បីកាត់បន្ថយការប្រើប្រាស់ចាសូមអញ្ជើញបាទសូមអរគុណបងអូនស្រីហើយចំពោះសំណួរនេះសួរថាតើយើងសម្រាប់ប្រទេសកម្ពុជាយើងកាត់អាចកាត់បន្ថយការសំទោសលុបបំបាត់ចាចោលតែម្ដងនៅការប្រើប្រាស់ថង់ផ្លាស្ទិកបានដែរឬមួយក៏អត់សម្រាប់កម្ពុជារបស់យើងគឺក៏ដូចជាប្រទេសផ្សេងទៀតដែរគឺมันអាចនិយាយថាយើងកាត់យើងលុបបំបាត់ទាំងស្រុងទេដោយសារតែមានការបំរែបំរួលទៅលើរបៀបនៃការប្រើប្រាស់របៀបនៃការវេចក៏ប៉ុន្តែក៏យើងមាននៅក្នុងកម្រិតមួយគណិតមួយថាបើសិនជាយើងអាចលុបបានអានឹងវាកាន់តែល្អ
ប៉ុន្តែសម្រាប់ពេលនេះគឺជាយន្តការមួយដែលយើងកាត់បន្ថយសិនមុននឹងឈានទៅដល់ការលុបបំបាត់ពីព្រោះយើងអាចថាយើងនិយាយអំពីគោលនយោបាយមួយគឺគេហៅ zero waste គឺមានថាសំណល់សូន្យគឺមានថាអ្វីដែលយើងប្រើប្រាស់មកយើងបង្កើតមកនៅក្នុងជីវភាពយើងប្រចាំថ្ងៃការរស់នៅប្រចាំថ្ងៃគឺមិនឲ្យនៅសល់សំរាមទេបើសិនជាយើងអាចឧទាហរណ៍ថាដូចជាការជៀសវាងការប្រើប្រាស់ថង់ប្លាស្ទិកបានយើងក៏ជៀសវាងហើយអ្វីដែលយើងអាចកែច្នៃបានគឺយើងកែច្នៃដើម្បីឲ្យសំរាមដែលយើងឃើញនៅក្នុងអ្វីដែលយើងប្រើប្រាស់ប្រចាំថ្ងៃនេះយើងអាចយកទៅកែច្នៃបានហើយមួយទៀតការកំណត់ខ្លួនយើងពីព្រោះមានបងប្អូនយើងខ្មែរយើងមួយចំនួនគាត់ចាប់ផ្ដើមមានគោលការណ៍មួយកំណត់ថាគាត់ត្រូវតែកាត់បន្ថយការប្រើប្រាស់ដោយខ្លួនឯងនៅសំណល់អញ្ចឹងគាត់បដិសេធមិនយកថង់ប្លាស្ទិកគាត់ព្យាយាមនៅក្នុងការហូបចំណីដោយមិនខ្ជះខ្ជាយបើសិនជាមួយចាននឹងមកគឺគាត់ត្រូវហូបឲ្យអស់បាយមួយចានមកគាត់ហូបមិនឲ្យមានសំណល់គ្រាប់បាយនៅលើនឹងទេហើយរបស់របរអីផ្សេងទៀតគឺគាត់មូទូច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 ដាក់នៅក្នុងកឡមួយដូចជាបត់ពិសោធន៍នៅបរទេសខ្ញុំភ្លេចប្រទេសប៉ុន្តែម្នាក់នេះគឺគាត់សម្រាមមួយឆ្នាំដែលគាត់ប្រើប្រាស់គឺតែមួយកូនកឡតូចទេពីព្រោះអ្វីអ្វីដែលគាត់ប្រើប្រាស់មកគឺត្រូវបានយកទៅប្រើប្រាស់ឡើងវិញកែច្នៃឡើងវិញយកមកប្រើប្រាស់ប្រចាំថ្ងៃរបស់គាត់វិញអញ្ចឹងទន្ទឹមនឹងយើងមានគោលនយោបាយនៅក្នុងការកាត់បន្ថយមានអនុក្រឹត្យមានច្បាប់ផ្សេងៗក្នុងការកាត់បន្ថយការលុបបំបាត់ការប្រើប្រាស់ថង់ប្លាស្ទិកក៏ប៉ុន្តែការចូលរួមរបស់បងប្អូនជាប្រដ្ឋម្នាក់ម្នាក់គឺជាចំណុចមួយដែលសំខាន់ដើម្បីឈានទៅដល់ការសម្រេចបាននៅការកាត់បន្ថយហើយឈានទៅដល់ការលុបបំបាត់កុំឲ្យមានប្លាស្ទិកបាទចាអរគុណអៃដាមយើងមានសំណួររបស់ខាងបងប្រុសមួយដែរចាសូមជម្រាបសួរដល់វិក្កាមិត្តទាំងពីរនិងបងពិធីករផងដែរខ្ញុំបាទឈ្មោះផុនភិរមមកពីសាកលវិទ្យាល័យឯកទេសនៅកម្ពុជាខ្ញុំចង់ស្ងល់សំណួរមួយដែលឲ្យបងបកស្រាយអំពីសំរាមតើជួយបញ្យល់ពីតើសំរាមធ្វើយ៉ាងណាមានសំរាមណាខ្លះដែលអាចដូចថាយកទៅកែច្នៃបានឬសំរាមខ្លះមិនអាចកែច្នៃបានព្រោះប្រជាជនរងឯក៏ដូចថាចាយឲ្យដាច់ក៏ដាក់លូរងគ្នាអញ្ចឹងតើគួរមានវិធីការវិធីនៃការបែបណាបងចាសូមឲ្យខាងក្រុមហ៊ុនជួយឆ្លើយមុនដែរហើយអាយដងនេះថាបន្ថែមនាងខ្ញុំក៏ចង់ដឹងដែរថាសំរាមប្រភេទណាដែលយើងកែច្នៃបាននិងប្រភេទណាមិនកែច្នៃបានចាបាទចំពោះសំរាមដែលកែច្នៃធុយជីដូចជាពពកបាទសំរាមដែលថារលួយទាំងមែកឈើទាំងស្លឹកឈើអ្វីក៏ដោយយើងអាចកែច្នៃទៅជាជីបានចា៎បាទចំពោះផ្លាស្ទិកវិញផ្លាស្ទិកដូចបងបានជម្រាបហើយថាយើងពពកថងខ្លះយើងអាចយកទៅលាងសម្អាតវាយកមកប្រើប្រាស់លើកក្រោយវិញបានយើងកលិចទៅមើលទស្សវត្សឆ្នាំ90ប្រជាជនរបស់យើងនៅពេលដែលយើងប្រើប្រាស់រួចគាត់នឹងលាងសម្អាតគាត់ហាលតាមលវងផ្ទះគាត់ដើម្បីប្រើប្រាស់វិញឬក៏អាចលាងសម្អាតរួចឬលក់នៅទីផ្សារវិញចា៎បាទចាសសម្រាប់ប្រភេទណាខ្លះដែលពិបាកនៅក្នុងការកែច្នៃឬក៏មិនអាចកែច្នៃបានតែម្ដងបើសិនជាយើងដាក់ចិត្តថាចង់កែច្នៃយើងអាចកែច្នៃបានមិនមែនថាសម្រាប់ណាយើងកែច្នៃអត់មានថាអត់បានទេចា៎ recycle នេះចាសសូមអរគុណអាយដាមនេះប៉ត្រាំមានបីបន្ថែមជាការពិតគឺសម្រាប់ទាំងអស់ដោយអ្វីដែលខ្ញុំបញ្ជាក់អញ្ចឹងគឺយើងអាចប្រកាន់ជាគោលការណ៍មួយគឺហៅថា zero waste គឺគ្មានសម្រាមគឺរាល់សម្រាមនឹងមកយើងអាចកែច្នៃឲ្យតែយើងគិតថាតើវាអាចកែច្នៃធ្វើអីបានយកមកប្រើប្រាស់ឡើងវិញអញ្ចឹងវាជាផ្នែកមួយដែលជួយការពារជួយការពារភពផែនដីរបស់យើងជួយបរិស្ថានដែរហើយចំណុចដែលថាតើសម្រាមប្រភេទណាដែលយើងអាចយកទៅកែច្នៃបានគឺសម្រាមបែបសរីរាង្គសម្រាមផ្លាស្ទិកយើងអាចយកទៅកែច្នៃបានប៉ុន្តែដូចជាសម្រាមដែលសំណល់វិជ្ជសាស្ត្រដែលចេញពីមន្ទីរពេទ្យឬមួយអីអាហ្នឹងមិនអាចកែច្នៃបានទេត្រូវដុតនៅក្នុងកម្រិតសីតុណ្ហភាពមួយដែលខ្ពស់បំផុតដើម្បីសម្លាប់មេរោគដូចជាមន្ទីរពេទ្យដែលត្រូវការវះកាត់ឬមួយអីដែលអញ្ចឹងអាសំណល់សរីរាង្គអវយវៈហ្នឹងគឺត្រូវយកទៅដុតចោលចា៎បាទអញ្ចឹងហើយបានជាឥឡូវនេះគឺជាមួយនឹងការគ្រប់គ្រងបានល្អនៅតាមមន្ទីរពេទ្យនានាហ្នឹងគឺសំណល់បែបវិជ្ជសាស្ត្រហ្នឹងគឺត្រូវបានយកដុតនៅកម្រិតអង្សាខ្ពស់ប៉ុន្តែយើងក៏ស្នើសុំជំនុំពរទៅដល់ clinic ឯកជនផ្សេងផ្សេងទៀតដែរគឺសូមមេត្តាចូលរួមសហការពីព្រោះ
ពេលខ្លះកន្លែង clinic ខ្លះគាត់ប្រឡំជាមួយនឹងសម្រាមធម្មតាហើយគាត់ដាក់អានឹងចូលទៅគឺខាងក្រុមហ៊ុនគេប្រមូលទៅអញ្ចឹងយកទៅចាក់ចោលដែលអានឹងយើងអត់ដឹងថាវាមានមេរោគស្អីខ្លះនៅក្នុងនឹងទេអញ្ចឹងសូមឲ្យមេត្តាសហការឲ្យបានស្អិតរមួតជាមួយនឹងមន្ត្រីជំនាញពីព្រោះថានៅមន្ទីរពេទ្យយើងមាន law ដែលដុតនៅក្នុងកម្រិតសីតុណ្ហភាពខ្ពស់ដែលសម្រាប់មេរោគទាំងអស់ហ្នឹងអញ្ចឹងសូមឲ្យបងប្អូនជាបរិបទដើម្បីដឹងថាតើសម្រាប់ណាដែលអាចកែច្នៃបានគឺសំណល់សើមផ្ទះបាយរបស់យើងហ្នឹងអាហ្នឹងគឺយើងអាចធ្វើជាជីកំប៉ុស្តបានផ្លាស្ទិកយើងអាចយកទៅប្រើប្រាស់បានប៉ុន្តែសំណល់រឹងដូចជាសំណល់សំណងឬមួយក៏អាហ្នឹងគេអាចយកទៅចាក់បំពេញដីឬមួយក៏បំពេញកន្លែងណាមួយដែលត្រូវការដីចាក់បំពេញហើយចំណែកឯសំណល់វិជ្ជាសាស្ត្រគឺយើងត្រូវដុតនៅក្នុងកម្រិតសីតុណ្ហភាពខ្ពស់ចាអរគុណច្រើនថាតាមរយៈកិច្ចវិភាសានេះគឺយើងបានយល់ដឹងកាន់តែច្បាស់ទៅបីនាងខ្ញុំក៏បានរៀនថ្មីថ្មីដែរតកតងទៅនឹងសំណល់វិជ្ជាសាស្ត្រក៏ដូចជាការដុតសម្រាមជាដើមចាដោយសារយើងអស់ពេលហើយសូមអរគុណវាគ្មិនទាំងពីរដែលបានចូលរួមនៅក្នុងកម្មវិធីនេះទស្សនិកជនកម្មវិធីរបស់យើងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមជម្រាបជូនសារជាថ្មីម្ដងទៀតកម្មវិធីរបស់យើងគឺតែងតែផ្សាយនៅលើកញ្ចក់ទូរទស្សន៍ CTN រៀងរាល់ថ្ងៃសុក្រវេលាម៉ោង1និង30នាទីរសៀលរហូតដល់ម៉ោង2និង30នាទីរសៀលហើយក៏មានចាក់ផ្សាយឡើងវិញនៅថ្ងៃដដែលថ្ងៃសុក្រដដែលរៀងរាល់ម៉ោង8យប់ដល់ម៉ោង9យប់ចាហើយទស្សនិកជនដែលខកខានមិនបានតាមដាននៅលើកញ្ចក់ទូរទស្សន៍ក៏អាចទស្សនាទឹកមូលរបស់យើងនៅលើ Facebook CTN ផងដែរហើយក៏ដូចជាអាចផ្ញើមកកាន់ Your Turn CNC ឬ CTN ចា៎ខណៈពេលនេះនាងខ្ញុំនឹងវាគ្មិនសូមជម្រាបលាសូមបងប្អូនចាត់ទុកកម្ពុជាជាផ្ទះរបស់យើងទាំងអស់គ្នាហើយសូមចូលរួមសម្អាតអនាម័យបរិស្ថានទាំងអស់គ្នាសូមចូលរួមសម្អាតបរិស្ថានយើងទាំងអស់គ្នាបរិស្ថានដើម្បីយើងទាំងអស់គ្នាតន្ត្រីអូឡាទេវត្តមានតារាចម្រៀងល្បីល្បីតារាកំ pl ែងក្រុមតារាចម្រៀងត្រាប់តាមទេពកោសលការលេងហ្គេមក្រុមកំ pl ែង CBS តៃថ្មីពូកូនរួមគ្នារត់ចាក់ទស្សនិកជនសប្បាយចុងសប្តាហ៍តាមជូនទស្សនារាល់ថ្ងៃអាទិត្យចាប់ពីម៉ោង5ល្ងាចនៅ CTN តន្ត្រីអូឡាទេឧបត្ថម្ភដោយអូឡាទេមួយកំប៉ុងស្មើទឹកដោះគោស្រស់មួយកែវខ្ញុំញ៉ាំរៀងរាល់ថ្ងៃអូឡាទេហានីលេមនផ្សំពីទឹកឃ្មុំធម្មជាតិ 100% និងទឹកក្រូចឆ្មារស្រស់សម្បូរវីតាមីន C ដែលផ្តល់សុខភាពល្អដល់រាងកាយនិងអារម្មណ៍ស្រស់ថ្លាហានីលេមនអត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំជាប៉ៅកម្លាំង Boost Strong Stronger and Longer Gains Super ឈ្នះមេដាយមាស3ឆ្នាំផ្ទួនផ្ទួន17 18និង2019 Nano Sound អ្នកឯកទេសរៀបចំប្រព័ន្ធសម្លេង JBL វិញងាយស្រួលរហ័សនិងមានសុវត្ថិភាព Selkan មោទនភាពជាខ្មែរ